ឈុំជាប់ត្រីអ្ហេតាំងម៉ែជាប់អីគេគួរឈើអ្ហេត្រីអឺមិនយ៉ាងទៅទៀតទៅទៀតនេះអូយជាបាច់ឆាអូយអូយមែនស្មាតែកប់ជក់គល់ឈើជុំមកបាច់ឆាដំបងបីខាំណានេះស្រួយចូលភ្នែកប្រហើយតើណាដូចនេះចូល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 Yes. មួយទៀតហើយ ហានពីរ អូ ខ្លាំងហើយ នេះ ពីរ Trời ơi, ngon à, ngon à Trời ơi, lên cái trạ á, là bột mặt đằng Ú, nới, nới Yeah, bạn vui rồi Ú, trông phải đằng mây ចូលផ្លែនឹង3បាទហើយមួយអង្គរអេម
តាក់ទៀតអ្ហាអូចោលហើយបងកាចូលមួយទៀតមួយទៀតហើយប៉ណ្ណាអាទៅបាត់ថៃឆ្លាតមិញមកអារួចបាត់โอ้ยก่อนนะจ๋าก่อนทะเลดอลคอพลิ้มคำพลิ้มอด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 จุ่มทมมาโอ้ยem chụp chụp phlai nưng 3 hông a thom cua xom con này em